បាទនៅថ្ងៃ8ធ្នូ2021នេះរាជរដ្ឋាភិបាលកម្ពុជានឹងដាក់ឲ្យដំណើរការនៃកម្មវិធីធុរកិច្ចថ្មីកម្ពុជានៅក្នុងការគ្រប់គ្រងទៅដល់អាជីវកម្មនៅកម្ពុជា រដ្ឋាភិបាលកម្ពុជានឹងដាក់ដំណើរការជាផ្លូវការនៅកម្មវិធីថ្នាក់ជាតិស្តីពីធុរកិច្ចថ្មីកម្ពុជាដែលក្រុងប្រព្រឹត្តទៅនៅថ្ងៃ8ធ្នូ2021ខាងមុខនេះតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងស្ថាប័នពាក់ព័ន្ធក្រោមការសម្របសម្រួលពីសំណាក់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលធុរកិច្ចថ្មីដីជូនិងសហគ្រិនខ្មែរពាក់ព័ន្ធទៅនឹងការអភិវឌ្ឍធុរកិច្ច ដែលផ្ដោតទៅលើការគ្រប់គ្រងប្រព័ន្ធអេកូឡូស៊ីសហគ្រិនភាពនិងធុរកិច្ចថ្មីតាមរយៈការពង្រឹងសហគ្រិនភាពនិងការជំរុញធុរកិច្ចថ្មីទាំងផ្នែកសមត្ថភាពនិងធនធានហិរញ្ញវត្ថុជំនួយគម្រោងខាងលើនេះដែរលោកអង្ញាឈិនកេនប្រធានសមាគមបច្ចេកវិទ្យាឌីជីថលនៃកម្ពុជាបានលើកឡើងនឹងការគ្រប់គ្រងពេញទំហឹងចំពោះគម្រិតឧបត្ថម្ភរបស់រាជរដ្ឋាភិបាលបង្កើតនៅកម្មវិធីថ្នាក់ជាតិស្តីពីធុរកិច្ចថ្មីកម្ពុជាតាមរ
ហគ្រាសធុនតូចនិងមធ្យមដើម្បីឲ្យពួកគេធ្វើការស្វែងយល់ការប្រើប្រាស់និងការបដូរនៅរបៀបនៃរបបការធ្វើអាជីវកម្មជាពិសេសនៅក្នុងបរិបទនៃវិបត្តិ COVID-19 នេះការប្រកាសនេះគឺដើម្បីផ្សារភ្ជាប់នៅផែនការបរិស្ថានបាលជាមួយនឹង SME ដើម្បីឲ្យគាត់ដឹងអំពីកន្លងអាជីវកម្មផ្សេងថ្មីតាមរយៈ Digital ហ្នឹងឲ្យគាត់ស្វែងយល់និងបដូររបៀបនៃការអស៊ីរបស់គាត់ហ្នឹងទៅតាមលក្ខណៈជា Digital វិញអញ្ចឹងណាពាក់ព័ន្ធការរៀបចំកម្មវិធីថ្នាក់ជាតិស្តីពីធុរកិច្ចថ្មីកម្ពុជាមានបំណងធំធំចំនួន4មួយការភ្ជាប់ទូអង្គទាំងអស់ក្នុងប្រព័ន្ធអេកូឡូស៊ីធុរកិច្ចថ្មីនិងពង្រឹងកិច្ចសហការរវាងគ្នានឹងគ្នាតាមរយៈកម្មវិធីបែបសហគមន៍និងថ្នាក់ Digital ពីសហការពង្រឹងសក្តានុពលនិងបណ្ដុះធុរកិច្ចថ្មីដោយបំពេញមុខងារគ្រប់គ្រងឲ្យគ្នាទៅវិញទៅមករវាងទូអង្គក្នុងប្រព័ន្ធអេកូឡូស៊ីតាមយន្តការសហការបង្កើតថ្មី3ផ្ដល់ព័ត៌មានបែបវិទ្យាសាស្ត្រគ្រប់ជ្រុងជ្រោយទាក់ទងទៅនឹងសក្តានុពលធុរកិច្ចថ្មីនិងប្រព័ន្ធអេកូឡូស៊ីធុរកិច្ចថ្មីទាំងមូលតាមថ្នាល Digital 4ជាវេទិកាជាតិមួយក្នុងការធ្វើទៅនឹងកម្មវិធីស្រដៀងគ្នារបស់បណ្ដាប្រទេសនានា